I think Cambodia has a lot of potential in the tech sector, so yeah, that's what I want to spend my time in and yeah, help the country, like, help people like be more educated about tech. ខ្ញុំចង់ឃើញការអភិវឌ្ឍដូចជាពិសេសខាងអប់រំខាង digital អញ្ចឹងតែខ្ញុំចង់ឃើញបងប្អូនដូចមានចំណាប់អារម្មណ៍ចូលរៀនខាងបច្ចេកវិទ្យាដូចចាប់ផ្ដើមពីវ័យក្មេងខ្ញុំជានិស្សិតឆ្នាំទី4សប្តាហ៍ថ្ងៃរៀននៅសាកលវិទ្យាល័យអាមេរិកកាំងភ្នំពេញ AUPP ហើយរៀនមុខវិជ្ជា Information Technology Management and Computer Science កាលខ្ញុំនៅក្មេងខ្ញុំរស់នៅក្នុងខេត្តតាកែវតាំងពី6ឬ7ឆ្នាំហ្នឹងក៏បានផ្លាស់ថ្នាក់មកថ្នាក់ទី6ដែរហើយក៏បានធ្វើតេស្តធ្វើអីហ្នឹងហើយបានត្រូវផ្លាស់ទីលំនៅមកភ្នំពេញដើម្បីរៀននៅសាលាអន្តរជាតិដែរតាំងពីថ្នាក់ទី8ទៅដល់ថ្នាក់ទី12ហើយកាលនៅក្មេងហ្នឹងដូចក្រោមអាយុ6ហ្នឹងក៏ខ្ញុំក៏ល្បីនៅក្នុងសាលាគរុកោសល្យរបស់ម៉ាក់ខ្ញុំដែរកាលខ្ញុំអានសារជូនអឺព្រះនរោត្តមហ្នឹងខ្ញុំដល់សេនុហ្នឹងខ្ញុំដូចអាយុ2ឆ្នាំអីហ្នឹងកាលខ្ញុំដោះស្រាយលំហាត់គណិតថ្នាក់ទី12អីហ្នឹងខ្ទង់អាយុ5 6ហ្នឹងខ្ញុំបានចប់ការរៀនសូត្រថ្នាក់ទី12នៅអាយុ12ឆ្នាំប៉ុន្តែពីព្រោះការពន្យាប្រឡងហ្នឹងក៏បានប្រឡងនៅអាយុ13ឆ្នាំដែរពេលខ្ញុំចប់ការរៀននៅវិទ្យាល័យខ្ញុំក៏បានសាលា AUPP បកគលអាហារូបករណ៍ពិសេសសាលាចង់មានគោលដៅបណ្ដុះបណ្ដាលខ្ញុំអញ្ចឹងក៏បានបកគលអាហារូបករណ៍នេះសញ្ញាបត្រ2ខ្ញុំជ្រើសរើសមុខវិជ្ជា Information Technology Management and Computer Science ពីព្រោះចំណង់ចំណូលចិត្តខ្ញុំតាំងពីតូចតាំងពីខ្ញុំចូលរៀនសាកលវិទ្យាល័យ UPP ដំបូងឆ្នាំទី1យើងក្មេងជាងគេអញ្ចឹងទៅហើយគេសិតពេញវ័យអស់ហើយបើមើលពីឆ្នាំទី4មកវាដូចមើលខ្លួនឯងទៅវាលូតលាស់តាមហ្នឹងការរៀនសូត្រអីហ្នឹងវាតាន់គេដូចអត់មានឧបសគ្គធំដុំអីទេតែរកមិត្តភក្តិអីហ្នឹងវាណាខ្ញុំគិតថាអាយុយើងវាព្រោះផ្លាស់ថ្នាក់ហ្នឹងវាមិនផ្លាស់អាជីវិតវ័យជំទង់ធម្មតាដែរខ្ញុំសម្ដែងការអរគុណដល់ដែលបានការសិក្សាមានឱកាសសិក្សាបើនិយាយភាពអត់ចូលចិត្តខ្ញុំគិតថាវានៅក្នុងចិត្តខ្លួនឯងចេះគិតមើលខ្លួនឯងតែយើងធ្វើអ្វីខុសធ្វើអ្វីត្រូវហើយរៀនមកពីបទពិសោធន៍ហ្នឹងកាលពីខ្ញុំវ័យក្មេងកាលនៅសកលហ្នឹងខ្ញុំចង់ក្លាយជាអ្នកវិទ្យាសាស្ត្រប្រហែលឆ្នាំក្រោយមកក៏វាបាទគោលដៅនឹងវាឡើងជាគោលដៅផ្ទាល់ខ្លួនបើផ្ទាល់ខ្លួនខ្ញុំវាបុកខាងជំនាញដូច software ដែរ software ដូចមានសន្តិសុខ cyber ផ្ដោតទៅរៀនណាចំណុចមួយមួយហ្នឹងដើម្បីឲ្យអភិវឌ្ឍទាំងអស់របស់ខ្លួនឯង I think Cambodia has a lot of potential in the tech sector, so yeah, that's what I want to spend my time in and yeah, help the country, like, help people like be more educated about tech. ខ្ញុំចង់ឃើញការអភិវឌ្ឍដូចជាពិសេស ខាងអប់រំខាង digital អញ្ចឹងតែខ្ញុំចង់ឃើញបងប្អូនដូចមានចំណាប់អារម្មណ៍ចូលរៀនខាងបច្ចេកវិទ្យាដូចចាប់ផ្ដើមពីវ័យក្មេង។